chan của ba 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 chan của chẳng có cái mà có đó của anh là được chân tôi kêu mà tơ nó phải tôi chưa tư xua sụp tục đấy đó mà là khang từ vũ hơi được xua sụp tục là em dùng xài nó cũng bày dùng xong nó bày dùng xài lắm xong cũng bày
លោកទៅដល់ពួកប្រហែលដែលគេគោរពលោកពួកហ្នឹងវាលោកធ្លាប់ជួយគេណាមែនធ្លាប់ពីដើមមកថាលោកជួយដោយចាញ់ក្តីជួយដោយប្រោះព្រំឲ្យគេសុខសប្បាយឬក៏អីចឹងណាណាតាមហ្នឹងហើយដូចលោកមក Houston ដល់ឡាំដល់ដល់វាកាលនៅលោកមានកម្លាំងជិះឡានមកអត់ជិះយន្តហើយយកកម្លាំងជិះយន្តមកជិះឡានទៅទៅ LA មកបើមកលោកជិះឡានណាតើជិះឡានណាមកឡានបាទមកឡានលោកក៏លោកតស៊ូណាមកតស៊ូមកទៅឯងចាំពូសាដែរអ៊ីវិតណាគេថាមកខាងដារ៉ាត្រឹម2022ហើយក៏2023ទៅមកគូអងរ៉នសៅក្រណាឡាណាយ៉ាងណោះទៅណាអត់តែសានសានណាសានសានណាពីបាត់ហើយបីគឺលោកយកព្រមហីណាយកព្រមណាពួកវាមកសុស្ទុកណោះឯងសាប់ឯងក៏សប្បាយរីយហើយពីបាត់ហើយ4អាចអាចធរវត្តគ្រូហើយបាយសានណាហើយបន្ទោខាងលីខ្ញុំណាទៅថ្ងៃមុនស្ទាបស្ទងនៅមិនបានចេញទៅខាងលីឡើងវិញណាដើម្បីយើងលើឡើងតើអនាគតហ្នឹងអនាគតហ្នឹងមានតែយើងធ្វើបុណ្យមហាសាសនាជាក្នុងវត្តណាមួយនៅតំបន់ឡើងវិញណាអនាគតឯងមកបោះសពខ្មែរប្រសំវត្តទៅច្រើនណាអនាគតមួយហ្នឹងឲ្យដាច់ឆ្លងទៅជាមួយទៀតណាបាទមួយទៀតណាណាស់ឆ្លងទៅទៅនិយាយទៅបាត់អត់ទេថ្ងៃបាត់ទៅទៀតណាមានតែវត្តកម្មវិធីមួយអាចថតផងស្អាតទៅអាចថតខ្លួនដែរមាញ់ព្រោះណារូបThank you.
ថតរូបមកលោកអូននេះមកថតរូបកងនេះមកលោកគ្រូមកមកលីតតាបានហើយជួយស្ដាប់លោកទៅលោកណាត់ត្រកទៅពីគុកនោះកណ្ដាលនិយាយចាស់ក្នុងនាមកាត់ដោឲ្យយើងល្អជំនុំគ្រូមកមិនមែនមួយទេតារោថោវិវធនទេអាយុវណ្ណោសុខាំបលាសាទុសាបាយគាត់ហើយគុំចាស់ប្របងណាសុខសบายណាអាស័យគំលៀងគាត់ឯកគំចាំណាចំរត់ក៏ចាយណាហើយមានតែជួបបានវិសាមួយជាទៀតកណាកណាបើมาเอาเพิ่มอีกตัวหนึ่งนะครับผมน้องโบทะเลครับ